បាទគ្រប់ភាពសួរទៅកាន់ពុកម៉ែបងប្អូនរបស់យើងទាំងអស់គ្នាជាពិសេសបងបងប្រជាកសិករដែលចិញ្ចឹមទាអឺថ្ងៃនេះដែរគឺមកឆ្លើយសំណួរទៅលើអឺបងបងដែលតែងតែ chat សួរនិង comment សួរទាក់ទងទៅនឹងការចិញ្ចឹមទាតើតើការចិញ្ចឹមទាបែបណាដើម្បីទទួលបានផលល្អហើយការចិញ្ចឹមទាបែបណាដើម្បីទទួលបានផលចំណេញតើតើទៅនឹងការចិញ្ចឹមទាបើយើងនិយាយភាសាសាមញ្ញទៅគឺការចិញ្ចឹមអត្រានៃការងាប់គឺតែងតែមានមិនថាអត់មានសោះទេ សម្បីតែយើងចិញ្ចឹមពេលខ្លះខែខ្លះវគ្គខ្លះដល់ពេលវេលាខ្លះគឺយើងចិញ្ចឹមក៏វាមិនទទួលបាននៅផលមកវិញដែរពេលខ្លះយើងដាក់ទៅងាប់អញ្ចឹងការចិញ្ចឹមទាតែងតែមានងាប់អញ្ចឹងជីវិតសត្វគឺតែងតែមានដែរអញ្ចឹងដើម្បីចិញ្ចឹមទទួលបាននៅអឺប្រាក់ចំណូលប្រាក់ចំណេញទីមួយយើងត្រូវអ្នកដឹងពីវិធីសាស្ត្រក្នុងការមើលថែកូនទាតើតើការចិញ្ចឹមកូនទាតិចការចិញ្ចឹមកូនទាច្រើនតើតើយើងគួរតែ រៀបចំបែបណាទ្រង់បែបណាសម្រាប់កូនទាអញ្ចឹងតកតងទៅនឹងការមើលថែកូនទាពីអាយុ1ថ្ងៃទៅ7ថ្ងៃគឺជារឿងមួយដែលពិបាកមិនមែនជារឿងងាយស្រួលនោះទេព្រោះសារកូនទាគឺញាស់ដបងស្ងួតរោមព្រៀងគឺយើងត្រូវការប្រើប្រាស់នៅអំពូលកម្ដៅក្នុងករណីដែលយើងចិញ្ចឹមច្រើនហើយចាប់ពី5ចឹងនិយាយចាប់ពី30ក្បាលឡើងទៅទៅដល់100 200ក្បាលឬឡើងទៅទាំងម្ដងគឺយើងត្រូវការអំពូលក្ដៅបើសិនជាមានអំពូលក្ដៅទេអត្រានៃការងាប់នៅចន្លោះចាប់ពីអាយុមួយថ្ងៃទៅ7ថ្ងៃគឺមានច្រើនក៏ប៉ុន្តែបើសិនជាយើងមានអំពូលកម្ដៅគ្រប់គ្រាន់កម្ដៅគ្រប់គ្រាន់គឺអត្រានៃការងាប់គឺវាកាត់បន្ថយបានច្រើនទី2ការមើលថែកូនទាតកតងទៅនឹងការផ្ដល់ចំណីក៏ដូចគ្នាដែរយើងត្រូវសិក្សាអំពីប្រភេទចំណី ហើយនឹងប្រភេទការដាក់ទឹកឲ្យវាផឹកកូនទាភាគច្រើនងាប់ភាគរយនៃការងាប់ដែលពុកម៉ែបងប្អូនរបស់យើងចិញ្ចឹមទៅទាទូចគឺតកតូនទៅនឹងបញ្ហាលែងទឹកអញ្ចឹងតកតូនទៅនឹងកតោទឹកគឺយើងត្រូវតែប្រយ័ត្នមែនទែនក្នុងករណីដែលកូនទារបស់យើងវាសើមខ្លួនអត្រានៃការងាប់គឺច្រើននៅក្នុងករណីដែលយើងអាចបានមើលវាអញ្ចឹងយើងត្រូវ ប្រយ័ត្នប្រយែងមែនទែនទៅទៅនឹងទឹកឬយើងអាចចងវាឲ្យផុតពីពីគូតវាក៏បានដែរឲ្យផុតពីគូតវាកាន់តែល្អព្រោះដោយសារបើសិនជាយើងដាក់កតោទឹកនិងបាតធ្នើស្មើនឹងទាគឺជាអត់ផុតទេទារបស់យើងអាចនឹងមានបញ្ហាព្រោះដោយសារវាជួអាចមកចូលទៅក្នុងទឹកហើយវាផឹកទឹកនឹងដដែលអញ្ចឹងយើងត្រូវសិក្សាមែនទែនយើងដាក់កម្ពស់ប៉ុណ្ណាដើម្បីងាយស្រួលដើម្បីកាត់បន្ថយទារបស់យើងហ្នឹងគឺជួអាចចូលទៅក្នុងហ្នឹងទី1ទី2យើងត្រូវតែមានពេលវេលាគ្រប់គ្រាន់ក្នុងការមើលថែកូនទារបស់យើងការមើលថែកូនទារបស់យើងគឺមួយថ្ងៃយ៉ាងតិចក៏5ទៅ6ដងដែរអត់អាចចំណាយពេលតែម្ដងទេសម្រាប់ទាច្រើនតែបើសម្រាប់ទាតិចគឺអត់ចោលជាបញ្ហាទេមួយថ្ងៃយើងចំណាយពេលទៅលើវាប្រហែលជាអឺតិចតួចមែនទែនតាមអ្វីដែលខ្ញុំធ្លាប់ចិញ្ចឹមទាត្រឹមតែ30ក្បាលគឺខ្ញុំចំណាយពេលតែម្ដងទេទៅមើលវាទី1គឺនៅពេលព្រឹកនៅពេលព្រឹកគឺចំណាយដាក់ចំណីឲ្យរឿងច្រើនទៅហើយនឹងលាងកតោទឹកលាងអីហើយយើងមើលទាបើយើងដកភ្លើងដកអីតាមហ្នឹងទៅប៉ុន្តែបើសិនជាទាច្រើនគឺយើងត្រូវចំណាយពេលច្រើនទៅលើវាទី1តកតងទៅនឹងកតោចំណីបើសិនជាយើងដាក់ប្រភេទចំណីលៀតយើងដាក់ម្ដងគឺយើងត្រូវដកថាសចេញដកថាសឬក៏យើងដាក់ក្រាលបេក្រាលអីហ្នឹងគឺយើងដកចេញមកលាងសម្អាតវាហើយនៅពេលដែលយើងដាក់ចំណីម្ដងទៀតគឺសំខាន់គឺថាសឬក៏បេចំណីដែលយើងដាក់ក្រាលហ្នឹងគឺត្រូវស្អាតតើតើទៅនឹងករណីមួយទៀតគឺតើតើទៅនឹងក្រាលបាទត្រង់ទារបស់យើងហើយខ្ញុំលើកទឹកចិត្តឲ្យបងបងដែលដាក់កូនទាគឺយើងមានសំណាញ់ពពួកសំណាញ់យើងមានច្រើនប្រភេទអាចដាក់សំណាញ់ប្រភេទណាក៏បានដែរក៏ប៉ុន្តែគុំគុំដាក់អាសំណាញ់ប្រភេទដែកប្រភេទដែកធំធំគឺវាធ្វើឲ្យកូនទារបស់យើងឆាប់ជីជើងឆាប់ជីជើងអញ្ចឹងក្រាលបាតគឺគួរតែប្រើប្រភេទបាតសំណាញ់ជ័រសំណាញ់ជ័រគឺហើយយកអាផោងធំធំតិចមកណាកុំយកអាល្អិតល្អិតពេកកាលណាល្អិតល្អិតពេកហ្នឹងគឺអាហ្នឹងសម្រាប់កូនមាន់ទេសម្រាប់កូនមាន់អញ្ចឹងបើសម្រាប់ទាយើងយកអាកាឡារៀងប្រហោងធំបន្តិចមកអាហ្នឹងដូចជាខ្នាតលេខ2ខ្នាតលេខ1ទូចទូចខ្នាតលេខ2រឿងធំអាហ្នឹងសម្រាប់ទាគឺគឺត្រូវកាលណាដែលវាជក់អាចជក់អីមកវាជក់ជ្រុះទៅក្រោមណាអញ្ចឹងបាត់ក្លិនដែរហើយតើទៅនឹងបញ្ហាក្លិនតើទៅនឹងបញ្ហាក្លិនបងប្អូនត្រូវគិតថាបញ្ហាក្លិននេះគឺជាបញ្ហាចម្បងណាសម្រាប់អ្នកចិញ្ចឹមមិនថាមមិនថាទាមិនថាកងាមិនថាសត្វអ្វីទេឲ្យតែមានបញ្ហាក្លិនឈួរអាមញាក់ជាតិអាមញាក់ឲ្យឃើញស្អុយឡើងមកហ្នឹងគឺធ្វើឲ្យទា មាន់របស់យើងមានបញ្ហាអញ្ចឹងយើងត្រូវធ្វើឲ្យផុតយ៉ាងតិចគឺ80សង់ទីម៉ែត្រមក80សង់ទីម៉ែត្រពីដីមកគឺល្អមែនទែនគឺវាកាត់បន្ថយការជួលហើយយើងកាត់បន្ថយការសម្អាតអញ្ចឹងនៅពេលដែលរយៈពេលមួយថ្ងៃនៅពេលដែលវាជុះនៅខាងក្រោមចំនួនទាដែលយើងច្រើនហ្នឹងគឺយើងអាចយកអង្កាមយក100ទៅលើអាចទាខាងក្រោមហ្នឹងទៅដើម្បីយើងបានកាត់បន្ថយក្លិនជីអាម៉ូញ៉ាហើយបើសិនជាយើងដាក់នៅលើសាបយើងគួរតែលាងសម្អាតរាល់ថ្ងៃល្អឬក៏2 3ថ្ងៃយើងលាងសម្អាតម្ដងក៏បានដែរបើសិនជាយើងដាក់ទ្រុងកូនទាដែលយើងផ្សាំរយៈពេលអាយុវាមួយថ្ងៃទៅ7ថ្ងៃហ្នឹងគឺអឺបើទាពេកសម្អាតរាល់ថ្ងៃតែបើខ្ពស់គឺ3ថ្ងៃមកក៏បានដែរដើម្បីកាត់បន្ថយការចំណាយថ្លៃទឹកដែលយើងបូមទៅប៉ុន្តែយើងត្រូវតាមដានក្លិននៅខ្លួនឯងបើសិនរយៈពេលមួយថ្ងៃហ្នឹងគឺវាមានក្លិនឈួលឈួលមកដល់ទ្រុងរបស់យើងគឺយើងត្រូវតែសម្អាតតែបើអត់សូវជាមានក្លិនអីទេហើយយើងមិនបាច់ចាំសម្អាតក៏បានដែរពី3ថ្ងៃចាំយើងសម្អាតរួមក៏បានដែរអញ្ចឹងតកតងទៅនឹងការមើលថែកូនទាទី1យើងមានអីគេខ្លះទី1កម្ដៅទាច្រើនគួរតែកម្ដៅទាតិចអាហ្នឹងយើងអត់កម្ដៅអាហ្នឹងអាស្រ័យទៅលើយើងយើងមានអីបិទបាំងគឺល្អហើយតែបើទាច្រើនគឺចាប់ពី50បាតទៅគឺត្រូវតែមានការកម្ដៅមួយទី2តកតងទៅនឹងកតាទឹកដាក់មិនធ្វើឲ្យផុតពីគូទាដើម្បីឲ្យទាផឹកបានហើយវាអត់អត់ជក់អាចចូលនៅក្នុងហ្នឹងណាទី3អឺកតាចំណីយើងនិយាយភាសាចំណីចំណីក្រុមហ៊ុនខ្លះល្អចំណីក្រុមខ្លះមិនល្អយើងតេស្តខ្លួនឯងមើលទៅចំណីខ្លះដាក់ទៅមកលែវនឹងម្ដងចំណីខ្លះដាក់ទៅធំធត់លឿនបន្តមកបញ្ហាក្លិនវាមានបញ្ហាក្លិនមួយទៀតបញ្ហាក្លិនសម្អាតវាបានស្អាតបានអីមកអឺកុំឲ្យមានក្លិនឈួលខាងពេកចុងក្រោយចំណុចដែលសំខាន់គឺពពួកថ្នាំថ្នាំអត់លើកទឹកចិត្តឲ្យប្រើរាល់ថ្ងៃពេកទេពពួកថ្នាំអឺជាទូទៅមិនថាមមថាទីបងប្អូនតែងតែប្រើពពួកថ្នាំផ្សះអឺពោះវៀនពួកអីវាហ្នឹងយើងអាចប្រើបានមិនតាមប្រើមិនបានទេតែបើទាយើងសុខភាពល្អហើយយើងកាត់បន្ថយបានក៏កាត់ទៅតែបើសិនជាយើងគិតថាអូទារបស់យើងត្រូវតែប្រើនៅពពួកថ្នាំដើម្បីជំនួយយើងអាចប្រើបាននៅក្នុងអាយុមួយថ្ងៃទៅយើងលាយជាមួយទឹកពពួកថ្នាំផ្សះបានហើយជាពិសេសពពួកវីតាមីនយើងត្រូវតែប្រើហើយលើកទឹកចិត្តឲ្យប្រើវីតាមីនវីតាមីនយើងប្រើពពួកវីតាមីនណាក៏បានដែរដាក់លាយទឹកឲ្យវាផឹកទៅមិនប្រើវីតាមីនរាល់ថ្ងៃណា3ថ្ងៃម្ដងទៅចំពោះវីតាមីន3ថ្ងៃម្ដងឬក៏មួយអាទិត្យ2ដងឬក៏មួយអាទិត្យយើងអាចដាក់ថា3ដងក៏បានដែរទៅតាមអ្នកទាំងអស់គ្នាដែលចង់ប្រើប្រាស់អញ្ចឹងណាអញ្ចឹងតកតងទៅនឹងការមើលថែកូនទានៅពីអាយុ1ថ្ងៃទៅដល់7ថ្ងៃយើងមាន5ចំណុចអឺសកម្មភាពការចែករំលែកនេះបានទៅកាន់បងបងដែលចាប់ផ្ដើមចិញ្ចឹមដំបូងហើយជាពិសេសនៅចាប់ផ្ដើមពី8ថ្ងៃឡើងទៅលើហ្នឹងយើងនឹងមានវីដេអូផ្សេងទៀតក្នុងការចែករំលែកអរគុណច្រើនជម្រាបលាbye bye.